នៅសាលប្រជុំសាលាខេត្តបានបើកកិច្ចប្រជុំប្រចាំឆ្នាំក្រុងប្រសាសមាគមនិងគណៈកម្មាធិការប្រតិបត្តិនៃសមាគមក្រុងប្រសាក្រុងស្រុកឃុំសង្កាត់ខេត្តពោធិ៍សាត់ក្រោមអធិបតីភាពអៃដាមម៉ាសានសមាជិកក្រុងប្រសាខេត្តតំណាងអៃដាមឈុនសុងប្រធានក្រុងប្រសាខេត្តនាព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2018ដោយមានការអញ្ជើញចូលរួមពីលោកសំរិទ្ធអេងអនុប្រធានសម្ព័ន្ធភាពជាតិនិងជាប្រធានសមាគមក្រុងប្រសាក្រុងស្រុកឃុំសង្កាត់ប្រធានអនុប្រធានមន្ទីរជំនាញខេត្តកងកម្លាំងប្រដាប់សមាជិកសមាជិកាជាច្រើនរូបទៀតបន្ទាប់ពីលោកសំរិទ្ធអេងអនុប្រធានសម្ព័ន្ធភាពជាតិនិងជាប្រធានសមាគមក្រុងប្រសាក្រុងស្រុកឃុំសង្កាត់បានបើកកិច្ចប្រជុំនោះរួចមកឯកឧត្តមម៉ៅសានបានថ្លែងថាថ្ងៃនេះជំនួសមកឲ្យឯកឧត្តមប្រធានក្រុងប្រសាខេត្តនិងរូបឯកឧត្តមផ្ទាល់មានសេចក្តីសោមនស្សរីករាយក្រៃលែងដែលបានចូលរួមក្នុងកិច្ចប្រជុំលទ្ធផលការងារប្រចាំឆ្នាំ2018និងលើកទិសដៅអនុវត្តបន្តឆ្នាំ2019របស់សមាគមមូលដ្ឋានខេត្តពោធិ៍សាត់នេះនេះដើម្បីឆ្លុះបញ្ចាំងពីការបដិញ្ញាចិត្តរបស់អស់លោកលោកស្រីជាសមាជិកក្រុមប្រឹក្សាសមាគមក្នុងការបង្កើតឲ្យមានអង្គភាពជាតំណាងនឹងការពារផលប្រយោជន៍រួមរបស់ក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់ដែលឈរលើគោលការណ៍លើកកម្ពស់គុណភាពនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋតាមបែបវិមជ្ឈការនិងវិសហមជ្ឈការនៃការអភិវឌ្ឍការបង្កើនប្រសិទ្ធភាពនិងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានឯកឧត្តមបានបន្ថែមទៀតថាទិសដៅយុវអង្វែងទៅអនាគតក្នុងការអភិវឌ្ឍសំខាន់គឺពង្រឹងស្ថាប័នសមាគមដែលជាយន្តការតំណាងឲ្យក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់ឲ្យមានសមត្ថភាពជំនាញនិងវិជ្ជាជីវៈដើម្បីធ្វើសកម្មភាពបម្រើផលប្រយោជន៍សមាជិកនិងចេរភាពហិរញ្ញវត្ថុដោយផ្ដោតលើការយកចិត្តទុកដាក់អំពីប្រាក់សមាជិកភាពនិងការគៀងគរធនធានមនុស្សពីខាងក្រៅនិងក្នុងមូលដ្ឋានអភិវឌ្ឍសមត្ថភាពសមាជិកតាមរយៈការបណ្ដុះបណ្ដាលនិងកិច្ចប្រជុំនានាក្នុងឱកាសនោះអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាកិច្ចប្រជុំក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់នាថ្ងៃនេះអាយដាមសំណូមពរដល់អស់លោកលោកស្រីដែលជាសមាជិកក្រុមប្រឹក្សានិងសមាជិករបស់សមាគមត្រូវចូលរួមដែលមានចំណុចសំខាន់សំខាន់ដូចខាងក្រោមត្រូវបង្កើនប្រសិទ្ធភាពចូលរួមអនុវត្តតាមក្រមសីលធម៌ពីត្រូវចូលរួមសកម្មភាពរបស់សមាគមឲ្យបានល្អប្រសើរក្នុងការទទួលខុសត្រូវខ្ពស់3ថ្នាក់ដឹកនាំសមាគមត្រូវយកចិត្តទុកដាក់ក្នុងការដោះស្រាយបញ្ហាប្រឈមនានាដែលសមាជិកស្នើសុំមកធ្វើយ៉ាងណាឲ្យមានប្រសិទ្ធភាពនិងទទួលបានលទ្ធផលល្អ4ប្រាក់សមាជិកភាពសូមធ្វើការបង់ជូនសមាគមឲ្យបានទាន់ពេលវេលាដើម្បីងាយស្រួលក្នុងការអភិវឌ្ឍសកម្មភាពរបស់សមាគម5សមាជិករបស់សមាគមទាំងអស់ត្រូវខិតខំអនុវត្តសមត្ថភាពពង្រឹងចំណេះដឹងរបស់ខ្លួនមានប្រសិទ្ធភាពល្អប្រសើរឡើងដើម្បីចូលរួមអភិវឌ្ឍមុខងារដែលរាជរដ្ឋាភិបាលបានផ្ទេរឲ្យដោយជោគជ័យ6ក្រុមប្រឹក្សាត្រូវធ្វើការជំរុញការប្រើប្រាស់មូលនិធិក្រុងស្រុកឃុំសង្កាត់ដែលរាជរដ្ឋាភិបាលបាននិធិជូនឲ្យចំគោលដៅការផ្តល់សេវាសង្គមនិងតម្រូវការពិតប្រាកដរបស់ប្រជាពលរដ្ឋពិសេសជួយដល់ក្រុមជនដែលងាយរងគ្រោះ7សូមឲ្យក្រុមប្រឹក្សាត្រូវជំរុញនិងគាំទ្រដល់បុគ្គលិកផ្ដល់សេវាឲ្យយកចិត្តទុកដាក់និងមានការទទួលខុសត្រូវខ្ពស់ដើម្បីបម្រើនូវសេវាជូនប្រជាពលរដ្ឋមានភាពល្អប្រសើរនិងប្រកបដោយគុណភាព